បាទជំរាបសួរបងប្អូនអរគុណច្រើនដែលបងប្អូនចាប់អារម្មណ៍ប្រភេទប៊ូមួយម៉ូតនេះជាម៉ូតជងខ្សែហើយប៊ូនេះមានលក្ខណៈពិសេសដោយតែបងប្អូនបានឃើញតាមរយៈការផ្សព្វផ្សាយដោយសារតែប៊ូនេះជឿចាក់ស្ដែងកែងនេះខ្ពស់ជាងប៊ូធម្មតាបន្តិចបើសិនជាយើងពាក់ដើរឬក៏ឈរថតអីយើងអត់ចាប់អារម្មណ៍ថាកែងនេះខ្ពស់ជាងប៊ូធម្មតាទេដោយសារជាទូទៅកែងប៊ូស្តង់ដាគឺកម្ពស់2សង់ទីម៉ែត្រកន្លះទៅ3 3សង់ទីម៉ែត្រ តែប៊ូនេះគឺយើងលួចឲ្យខ្ពស់ជាងកែងធម្មតាបន្តិចគឺកម្ពស់4សង់ទីម៉ែត្រហើយមួយវិញទៀតដើម្បីជួយលើកកម្ពស់បងប្អូនគឺយើងបានធ្វើកែងនៅខាងក្នុងនេះបន្ថែម3សង់ទីម៉ែត្រទៀតហើយកែងនេះមិនដូចជាកែងស្បែកជើងស្រីទេបងប្អូនដោយសារវាវាទេតាមទម្រង់បាតជើងរបស់យើងអញ្ចេះអញ្ចឹងដល់ពេលដែលបងប្អូនពាក់ទៅ គឺយើងដើរអត់ជំទើបជើងទេហើយក៏អត់អត់មានអារម្មណ៍ថាពាក់ស្បែកជើងកែងខ្ពស់ខ្លាំងដែរហើយមួយវិញទៀតបងប្អូនឆ្ងល់ថាពេលដែលយើងកែងខ្ពស់នេះដោយសារយើងសរុបទៅគឺយើង7សង់ទីម៉ែត្រហើយទាំងកែងខាងក្នុងនេះបងប្អូនខ្លាចដើរទៅវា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 ចោតជើងដូចកែងស្បែកជើងស្រីអញ្ចឹងណាអញ្ចឹងអាចអឺថាពិបាកដែរតែជាក់ស្ដែងទៅអានេះគឺជាបច្ចេកទេសនៃការផលិតប៊ូបងប្អូនមើលខ្ញុំដាក់ឲ្យបងប្អូនមើលអញ្ចឹងមានន័យថាកែងនេះ វាវាខ្ពស់មកអញ្ចឹងមែនប៉ុន្តែបាតខាងមុខនេះគឺគេធ្វើទម្រង់ឲ្យឲ្យទេចុះមកក្រោមចេះអញ្ចឹងគឺជាក់ស្ដែងគឺវាកម្ពស់គ្នាគឺបានន័យថាពេលដែលយើងឈរទៅគឺវាប្រហាក់ប្រហែលគ្នាគួបផ្សំនឹងខាងក្នុងនេះយើងទេតាមបាតជើងទៀតអញ្ចឹងមានន័យថាវានៅតែមានអារម្មណ៍ថាកែងខ្ពស់បន្តិចប៉ុន្តែវាអត់ដូចពាក់ស្បែកជើងស្រីទេគឺបានន័យថាដោយសារនេះវាកោងមកស្មើនឹងកែងនេះ ស្មើអញ្ចឹងអញ្ចឹងគឺវាមានលំនឹងហើយដោយសារកែងខាងក្នុងនេះវាទេមកតាមបាតជើងយើងទៀតអញ្ចឹងជាក់ស្ដែងគឺ7សង់ទីម៉ែត្រនេះបងប្អូនពាក់ធ្វើការប្រចាំថ្ងៃបានប៉ុន្តែបើសិនជាបងប្អូនចង់បានខ្ពស់ជាងនេះយើងនៅអាចអាចកបន្ថែមបានដោយសារអីបងប្អូនដោយសារស្បែកប៊ូនេះបើយើងមើលធម្មតាអត់អត់ចាប់អារម្មណ៍ទេតែជាក់ស្ដែងកម្ពស់របស់វានេះគឺប្រហាក់ប្រហែលជាជា10សង់ទីម៉ែត្រទៅ9សង់ទីម៉ែត្រ ស្បែកខាងលើកៃនេះបងប្អូនវា9សង់ទីម៉ែត្រអញ្ចឹងមានន័យថាបើប៊ូធម្មតាវាត្រឹម4 5សង់ទីម៉ែត្រទេវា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 បានត្រឹមនេះទេអញ្ចឹងកាលណាយើងដាក់កែង3សង់ទីម៉ែត្រដូចប៊ូនេះវាខើចពិបាកពាក់ស្រាប់ហើយបើយើងដាក់4ឬក៏5ទៀតគឺវាស្មើវាស្មើនឹងស្បែកណាអញ្ចឹងគឺបានន័យថាពាក់អាកាសទេបានតែឈរពីលើទេប៉ុន្តែប៊ូនេះពេលដែលបងប្អូនចង់ខ្ពស់បន្ថែមបងប្អូនអាចមានកែងមួយតង់ទៀតដាក់ដល់ត្រឹមនេះអញ្ចឹងបងប្អូនមើលបើពេលដែលយើងកលត្រឹមនេះ បានន័យថាយើងអាចពាក់នៅក្នុងកម្មវិធីបានប៉ុន្តែកែងនេះគឺវាឡើងដល់9សង់ទីម៉ែត្រអរគុណច្រើនហើយសម្រាប់បងប្អូនដែលដែលត្រូវការកម្មង់ទិញឬមួយក៏ត្រូវការមើលប៊ូម៉ូតផ្សេងផ្សេងៗទៀតនៅក្នុង website នេះបងប្អូនឃើញមានពាក្យថា chat តាម Telegram តាមអក្សរលឿងហ្នឹងបងប្អូនចុចលើពាក្យ chat តាម Telegram ហ្នឹងទៅនឹងភ្ជាប់មកខាង account Telegram របស់ក្រុមហ៊ុនហើយរបស់ហាងយើងនឹងមានក្រុមការងារផ្ញើព័ត៌មានលម្អិតជូនបងប្អូនឬក៏បងប្អូនអាចបញ្ជាទិញបានហើយអាចមើលម៉ូតផ្សេងផ្សេងៗទៀតតាមរយៈរូបភាព link នៅខាងក្រោមហ្នឹងបងប្អូនអាចមើលម៉ូតផ្សេងផ្សេងៗទៀតអរគុណច្រើនសម្រាប់ការចាប់អារម្មណ៍។